សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីវិធីធ្វើជ្រក់សណ្តែកបណ្ដុះគ្រឿងផ្សំមានសណ្តែកបណ្ដុះកន្លះគីឡូម្ទេសម៉ាឡេ3ផ្លែម្ទេសដៃនាង4ផ្លែខ្ទឹមសខ្ទឹមក្រហមត្រសក់និងផ្កាស្នោស្ករសអំបិលប៊ីចេងនិងទឹកខ្មេះវិធីធ្វើដំបូងដាំទឹកឲ្យពុះបន្ទាប់មកហាន់ម្ទេសម៉ាឡេជាកង់តូចៗយើងដាក់ស្ងោរ3នាទីបន្ទាប់មកយើងចាប់ផ្ដើមស្រង់ម្ទេសម៉ាឡេចេញពេលយើងស្រង់ម្ទេសចេញរួចហើយយើងចាប់ផ្ដើមដាក់ស្ករសអំបិលប៊ីចេងចូលចំពោះទឹកជ្រក់នេះផងដែរមានរសជាតិប្រៃនិងផ្អែមតិចៗយើងដាក់ម្ទេសដែលយើងស្ងោរហើយចូលក្នុងម៉ាស៊ីនក្រឡុកចាបន្ទាប់មកយើងចាក់ទឹកជ្រក់ចូលបន្តិចចាយើងនឹងដាក់ខ្ទឹមសចូលផងដែរបន្ទាប់មកធ្វើការក្រឡុកចូលគ្នាចាចំពោះការក្រឡុកនេះផងដែរយើងមិនក្រឡុកឲ្យម៉ត់ពេកទេយើងរៀបចំគ្រឿងផ្សំដើម្បីធ្វើជ្រក់យើងយកម្ទេសដែលយើងក្រឡុកហើយនឹងយកមកចាក់ចូលក្នុងឆ្នាំងមួយបន្ទាប់មកដាក់ខ្ទឹមសចូលបន្ទាប់មកទៀតយើងចាក់ទឹកជ្រក់ដែលយើងធ្វើហើយចាក់ចូលចាក់ទឹកខ្មេះ5ស្លាបព្រាបាយចូលបន្ទាប់មកយើងចាប់ផ្ដើមកូរគ្រឿងផ្សំចូលគ្នាតែទឹកជ្រក់របស់យើងមានរសជាតិជូរប្រៃនិងផ្អែមតិចៗបន្ទាប់មកយើងចាប់ផ្ដើមដាក់ត្រសក់ខ្ទឹមក្រហមនិងម្ទេសដែលនាងចូលបន្ទាប់មកយើងចាប់ផ្ដើមដាក់សណ្តែកបណ្ដុះចូលហើយចុងក្រោយគេគឺយើងដាក់ផ្កាស្នោបន្ទាប់មកយើងធ្វើការកូរច្របល់គ្រឿងផ្សំហើយនឹងទឹកជ្រក់របស់យើងចូលគ្នាឲ្យសព្វបន្ទាប់មកធ្វើការរក្សាទុករយៈពេល24ម៉ោងទើបជ្រក់នោះជូរល្អទើបយើងដាក់ចូលក្នុងទូទឹកកកសូមបញ្ជាក់ដែរថាជ្រក់នេះបើយើងធ្វើភ្លាមញ៉ាំភ្លាមគឺញ៉ាំអត់កើតទេបងប្អូនព្រោះសណ្តែកបណ្ដុះមានជាតិកពុលសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ